1ដង ចាញ់25ដង និងស្មើ3ដង បាទ ជ័យជំនះ61ដងនោះ។ ប៊ូស្រងឆ្ងាញ់ រសជាតិដិតជ្រៅ គីឡូ69 មង្គលក្រហមសរត មង្គលខៀវអាមីត បាទ បប៉ិនគ្នាល្អណាស់ ប៉ិនគ្នាទាត់ឆ្វេង អូយ បាទ លបើឃុំ ទាត់ជើងក្រោមមួយទៀត ចង់ដឹងទន់លើឬក៏ទន់ក្រោម។ អាមីតចូលទាត់វិញសិន ចូលទាត់ស្ទង់វិញដែរសិន យោយោដាល់ម្ដាយ បាទ ប្រុងបៃចុងដង្ហើម កប់បាជើងលុចចូលភ្លើង លុចចូលភ្លឹបលឹបឲ្យដាល់លើ បាទ ចូលគៀកចាប់ ចាប់អាមីតកបួចចាប់វិញ ចាប់វិញ បាំងមុខ ច្រានផ្កើយ ច្រានផ្កើយ រឿងសរត់បកែ បាទ ចាប់ច្រានផ្កើយ ធ្វើឲ្យអាមីតរៀង បាទ ជូតច្មោះ ជូតចើមចេញតិចសិន បាទ ទាត់ក្រោមពីអាមីត បាទ ទាត់ឆ្វេង ឬសរត់ទាត់បបុកឃុំយកទៅមក បាទ បើសិនជាទុនឃុំក៏ងាយដែរ បាទ ឆ្វេងស្ដាំ អាមីតប្រើដៃ រឿងសរត់ទាត់ដៃ យយយធាក់ថែមួយទៀត អាមីតដូចតែតាមសវ៉ាវាយដៃ ទាត់ជើងថែម ចូលឆ្វេងម្ដាយវិញ ចង់ច្មោះពីរឿងសរត់ បាទ ឆក់ឆ្វេងមួយ ចង់ស្រុត ចង់ស្រុត តាមឆ្វេង ចង្គង់ឆ្វេង ទាញកបាន ទាញកបានហើយ ទាញកបានហើយ អាមីតចូលគៀរឹប អូ អត់ស្រួលទេ អត់ស្រួលទេ មើលទៅ បាទ ទឹកមួយនេះឆ្លងផុតអត់ទេអាមីត បាទ កីឡាករអ៊ីរ៉ង់រឿងសរត់ បាច់តក់មួយមួយ ឡណាស់ពីដៃថែមមួយជង្គង់ មួយជង្គង់ មួយជង្គង់ទៀត អាមីតស្រុតទៅហើយ អាមីតស្រុតទៅហើយ 4 5 5 6 6 7 7 8 box បាទ គាត់សុំ បន្តការប្រកួត continue មកខ្យល់ទៀត បាទ សុំមកខ្យល់ទៀត ជាមួយរឿងសរត់ផ្ដាច់បានទេអត់? ជង្គង់ឆ្វេង ទាញកាយកោះ កាយកោះ ជង្គង់ថែម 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 ហើយក៏រលាក់ រលាក់ ទាញមក រុញចេញទីសិន អូយ អាមីតល្ងិតមកហើយ អាមីតល្ងិតមកហើយ រឿងសរត់ដើរ ដើរតាមបុលបុកមកកែង អូ ទាញ ទាញបានទេអត់? អាមីតថយ អាមីតថយ រឿងសរត់បុកកែងគល់ក កោះកែងមួយទៀត អាមីតវាយលេការីយ៉ាង អាមីតលើកដៃលើជើង លើជើងរួយហើយ រឿងសរត់ផ្ដាច់ ទាត់មកជើងឆ្វេង អូ ចូលម្ដាយម្នាក់ តាមបាត់ឆ្វេងរបស់រឿងសរត់ ជង្គង់ឆ្វេងណែនមួយទៀត ទាញកបាន អាមីតច្រានចេញ អាមីតច្រានចេញ រឿងសរត់ដើរចូល សរត់អើយ អាចផ្ដាច់ទឹកមួយបានអត់មើលទៅ បាទ ផ្ដាច់ទឹកមួយបានអត់មើលទៅ អាមីតថយ គប់មកកែង យយ អាមីតកំពុងតែវង្វេងវង្វាន់ស្មារតី បាទ មួយកែង មួយកែងនេះឆ្ងាញ់ដូចប៊ូស្រង ចាក់ជ្រៅជ្រៅដូចប៊ូស្រង ចាក់ជ្រៅជ្រៅដូចប៊ូស្រង 2 បាទ 3 4 មួយសើទៀតឬយ៉ាងណា? 6 7 8 បាទ box box សុំមួយលើកចុងក្រោយ បាទ មួយលើកចុងក្រោយ អញ្ញាកដាលជូតលោហិតបន្តិចសិន ព្រោះកែងកោះរបស់រឿងសរត់នេះធ្ងន់ធ្ងន់ដែរ បាទ ធ្ងន់ធ្ងន់ដែរ ចឹងការពិនិត្យពីមុខរបួសនេះគឺមិនអីទេ បន្តការប្រកួត បន្តការប្រកួត ផ្ដាច់បានអត់ ផ្ដាច់បានអត់? បាទ រឿងសរត់ រឿងសរត់សវេសវ៉ាអត់អីទេ ទី1 បាទ ចាប់មួយទឹកហើយអាមីត មើលទៅរឿងសរត់អាចសុំទឹកទី2នឹងបានអត់? ចាំមើលការប្រកួតចាប់ផ្ដើម អ៊ីរ៉ង់លូកដៃ លូកដៃឆ្វេង តល់ឆ្វេង ធាក់ជើងរបស់សរត់ សារត់ សារត់ តល់ដៃ តល់ដៃឆ្វេង រែងស្ដាំយ៉ាងម៉េច? បាទ លូកឲ្យឆ្វេងឲ្យស្ដាំ ចាំការនេះឆ្វេងទៅហើយ បាទ មួយមួយនេះ វត្តមកវិញរបស់អ៊ីរ៉ង់ មួយដៃឆ្វេងសរត់ រឿងសរត់អោបជង្គង់ស្ដាំ គ្រៀតក៏រុញចេញ បាទ សុំតែមួយដៃទេ តែមួយដៃចាប់សពគ្រប់ហើយ បាទ ទៅទៀត ចាំមើលអាចឆ្វេងម៉ាន់ធីស៊ុបឺឆ្វេងទៅហើយ ហូហូយ ណែ សរត់បោះជង្គង់ឆ្វេង ចាប់គ្រាមួយ ជង្គង់ស្ដាំសរត់ បំបីសិន លោកអាញាកដាលធ្វើការថ្នមថ្នម អាញាកដាលថ្នមថ្នមមួយមួយ បាទ បាក់ដៃរឿងសរត់អត់ទេ ថយតិច មួយដៃស្ដាំរបស់អូម៉េត មួយកែងបុកចូល មួយកែងពុះភ្លើ សុំមួយទៀតបានអត់? បាទ សុំមួយកែងទៀតបានអត់? អាយ៉ា អូយ បាទ ក្រហមអើយ អាញាកដាល អាញាកដាលមើលតែក្រហមមកហើយ បាទ សុំសិន អូ វេទនាណាស់ អូយ វេទនាណាស់ សុំគូពេទ្យ ហើមផង បែកផង ប៉ោងផង ឈាមផង អូយ ដល់កហើយ បាទ ខ្ទេចខ្ទីហើយខ្ញុំ បាទ ច្មោះស្រួយផង លេងសាច់បាក់ក្តោងច្មោះទៀត ខ្ទីហើយ បាទ ភ្នែកក៏ប៉ោង អញ្ញាគូពេទ្យ គូពេទ្យ គូពេទ្យថាវាយបានទៀត អូ វាយបានទៀត ការប្រកួត continue សាច់សរត់ បាទ សុំផ្ដាច់តែម្ដងបានឬមិនបាន? មួយត្រីស្ដាំឆ្វេង បាទ សរត់មួយជង្គង់ បាទ មួយទៀត សរត់ទៅបានអត់? សរត់ទៅបានអត់? អេរ៉ង់អូ លមិនបញ្ឈប់មានឱកាសដូចគ្នានេះសរតមួយជង្គង់ឆ្វេងបាទរុលទៅទៀតអូបាទបែកឈាមជោគមុខតែម្ដងទស្សនិកជនបាទឈាមជោគមុខសរតសុំវាយម្ដៃបាទសរតដើរចូលមួយជើងស្ដាំមេរងអូម៉ែតមួយដៃឆ្វេងខៅផុតរូកែងរបស់សរតសរតចេះចាយលុយធំអត់មើលទៅចេះចាយលុយធំអត់សរតមើលទៅបាទអ៊ីរ៉ង់នេះគេថាកវីអស់សង្ឃឹម កុសល អស់សង្ឃឹមសុំពេទ្យម្ដងទៀតកវីក្បាលអូ my god កវីក្បាលថាអូយខ្ញុំគ្មានសង្ឃឹមទេបាទធ្លាប់ឲ្យគ្រូពេទ្យមើលចូលទៅវិញគ្រូពេទ្យកវីក្បាលហើយបាទកវីក្បាលហើយបាយទៀតបាយបានអ បន្តការប្រកួត ដាក់បានទៀតតែមិនអីបាទគ្រូពេទ្យថាកវីក្បាលតែធំដែរបាយបានតស៊ូចូលទៀតបាទសុំម្ដាយស្ដាំរបស់សរតជង្គង់ឆ្វេងសរតចាប់ទឹកអូ ចាប់ទឹកទី2 សំណាងឯសំណាងយ៉ាងនេះបាទអូបាទហើយចុះបើកវីក្បាលហើយក៏មិនសុំ ទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final Round មកមើលទឹកផ្ដាច់ព្រាត់តើរឿងសរតនិងអាមីតបាទអាមីតគាត់និយាយបដាវាយបដាបាទថាយ៉ាងណាបាទទុកឱកាសឲ្យគាត់តបវិញឬយ៉ាងណាតែមិនទៀងទេណាបាទព្រោះគីឡូធ្ងន់ដូចគ្នាបើប្រហែសត្រង់ចំណុចណាមួយអាចពិបាកបាត់ក្រោម តែយើងចង់និយាយថាទោះយ៉ាងណាក៏ដោយនីតិនៅសល់អញ្ញាក៏ដោយឲ្យវាយគឺឱកាសនៅមានបាទបាទបុកបន្តលោកម៉ាក់សមឿនបញ្ជួយបុកទល់ដៃធាក់បញ្ជើងរបស់អាមីតបាទសរតប្រុសទុះទៅធាក់ទៅវិញអាមីតលោតថយដើរចូលម្ដងទៀតទាត់ចោលមួយទាត់ចោលមួយសរតស្បេតសរតស្បេតយកកន្លែងណាមួយជង្គង់ឆ្វេងកែស្ដាំអូយលផុតលផុតមួយបាទដឹងហ្មងអាមីតបាទដឹងហ្មងតែកែងទាំងមកឥឡូវទាត់បញ្ជើងបាំងលើយោជមកវិញក៏នឹងយោជភ្ញាក់ថយក្រោយចង់2ម៉ែត្រយោជភាសាទៀតដើរចូលតិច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 លុកឆ្វេងជង្គង់ឆ្វេងរបស់រត់បាទរុញមុខចេញបាទឲ្យទៅថាចាប់អោបនោះរុញផ្ទើចង់ដាច់កកហើយបាទអាមីតអូជាមកទៀតហើយបាទរត់បើថាចាប់នឹងរុញមុខចេញលុកជង្គង់ទាញកបានបាទអាមីតចាប់អត់បើថាចាប់ក៏រុញមុខចេញទៀតបាទនេះជាវិធីម្យ៉ាងដែលធ្វើឲ្យស្នាមរបួសរបស់អាមីតបាទកាន់តែជោគស្រោចដោយស្នាមរបួសចាក់ទៅចាក់មកដុតឆ្វេងរបស់អាមីតបាទសរុបពិបាកដែរបាទដល់ពេលយើងរត់ពិបាករត់ចំណុចផ្ដាច់អត់ឃើញឆ្វេងធាក់ដុតឆ្វេងមួយឬសុផ្លាប់សងមកជើងវិញកាប់ចានអោតផុតដុតឆ្វេងមួយទៀតចូលខុំបាទដុតក្រោមសងទាត់យកខូចដៃមកបាច់ជើងទៀតតែខូចដៃមែនទៅបាទឲ្យតែយយបែបហ្នឹងឲ្យតែដាក់ដៃបាំងបែបហ្នឹងណាទាត់ឆ្វេងយកដៃទៀតអាយអាមីតអើយចង់យួរដៃហ៎តែពីរជើងទៀតនឹងទៅនេះបាទមួយទៀតអូមួយដៃថែមមកជង្គង់ទាញកបានទាញកបានហើយអាមីតរុញអឹបអាមីតរុញអឹបអាមីតរុញអឹបជង្គង់កើលមានតែវិធីរុញអឹបតែប៉ុណ្ណោះបាទទើបមិនឲ្យរឿងសរត់ធ្វើអ្វីបានឥឡូវនេះរបួសមុខក៏របួសបាទដៃនោះក៏វាពិបាកដោយសារតែទាត់ហើយទាត់ទៀតរបស់រឿងសរត់បាទស្រឡាញ់ចិត្តស៊ូមកបាទស្រឡាញ់ចិត្តស៊ូរបស់អាមីតនេះបាទវាទៅបៃលងតក់មកបាទរឿងសរត់បៃលងតក់តែម្ដងនៅឈរនៅបៃនៅតបបាទគាត់ត្រូវការសិក្សាបន្ថែមអាមីតមកសារនេះបែបនេះបាទឆ្លងតែពី3ដងទៀតអាមីតផ្លាច់ជាងមុនឥឡូវទាត់ឆ្វេងទាត់យកដៃឆ្វេងទៅឡើងបេះនឹងចង្ការកើមបាច់ជើងសងទៅវិញដែរបាទតាមបាទលួចក្បាច់របស់រឿងសរត់ធាក់ក្រោមត្រប់ថយឲ្យអាមីតដើរចូលចាប់ទឹកទី3ចាប់ហើយអាមីតនៅមានក៏ប៉ុន្តែកម្លាំងហើយនឹងក្បាច់បាទដូចជានៅមិនទាន់គ្រប់គ្រាន់នៅឡើយទេបាទយ៉ាងណាក៏យើងរងចាំលទ្ធផលបន្តិចសិនបងប្អូនហើយក៏សូមអរគុណចំពោះវត្តមានរបស់បងប្អូនដែលបានចូលរួមទស្សនាដោយមិនចាំបាច់សម្រេចក្តីលទ្ធផលជាមួយនឹងគណៈកម្មការទេដឹងថាខ្លួននឹងទៅមុនអរគុណសូមឲ្យការធ្វើដំណើររបស់បងប្អូនសុវត្ថិភាពហើយយើងនឹងជ័យជំនះបានទៅលើកីឡាករបង្គោលក្រហម The Red Corner from Cambodia រឿងសារ៉ា គុណខ្មែរ បាទទស្សនិកជន។